អាជីវកម្មកាក់កបខ្លាំងកំពូលតារាចម្រៀងគឺលោកព្រាបសុវត្ថិនិងលោកខេមរៈសិរីមុនប្រកាសបង្កើតក្រុមហ៊ុនពីផ្សេងគ្នាហើយឡើងធ្វើថៅកែព្រមគ្នាតែម្ដងលោកព្រាបសុវត្ថិនិងលោកខេមរៈសិរីមុនដែលធ្លាប់ធ្វើជាអ្នកតំណាងឲ្យលោកអុកញ៉ាម្នាក់ដោយរកស៊ីពុះដីលោលក់ដោយចំណេញលុយក្បាលកាក់នោះស្រាប់តែពេលថ្មីៗនេះតារាល្បីទាំងពីរបានចេញមកធ្វើជាថៅកែផ្ទាល់រៀងៗខ្លួនព្រមគ្នាតែម្ដង ដែលម្នាក់ម្នាក់គឺប្រើប្រាស់ដើមទុនអស់រហូតទៅដល់រាប់សែនដុល្លារអាមេរិកឯណោះក្នុងការវិនិយោគទៅលើវិស័យអចលនទ្រព្យទោះជាយ៉ាងណាការចេញមុខបង្កើតក្រុមហ៊ុនដំណើរគ្នាដោយគេណាត់គ្នានេះត្រូវបានគេសង្ស័យថាលោកស្នាយនិងលោកប៊ុនថៃគឺមានអ្នកចំនួនធំនៅខាងក្រោយខ្នងបើទោះបីជានៅលើផេកតារាទាំងពីរបានប្រកាសថាពួកគេមានក្រុមហ៊ុនម្នាក់មួយក្តី ក្រៅពីសម្រុកបុកចេញរកស៊ីលក់ដីលោដោយគេណាត់គ្នានេះកំពូលតារាចម្រៀងគឺលោកព្រាបសុវត្ថិនិងលោកខេមរៈសិរីមុនបានផ្អាកឡើងច្រៀងសម្ដែងលើឆាកតន្ត្រីជាច្រើនខែដូចគ្នាពលគឺតាំងពីផ្ទុះកូវីដ-19 មកម្លេះដែលតារាទាំងពីរបានបាត់មុខពីការច្រៀងរាំតាមឆាកក៏ដូចជាប៉ុស្តិ៍ទូរទស្សន៍បាត់ចំពោះលោកព្រាបសុវត្ថិឯណេះវិញដែលឈរជើងនៅក្នុងផលិតកម្មកាឡាក់ស៊ីណាវត្រានោះ គឺគ្មានបទចម្រៀងបុកដោយកាលពីមុនទៀតនោះទេហើយសូម្បីតែបទប្រជុំបិណ្ឌក៏គ្មានបានចេញមួយបទនឹងគេដែរបាទដោយឡែកលោកខេមរៈសិរីមុនបានខ្លាយទៅជាតួឯករបស់ផលិតកម្មរស្មីហងមាសពីព្រោះតែលោកបានវ៉ាដាច់តារាចម្រៀងរួមដំបូលឲ្យរៀបស្មើទាំងអស់តែម្ដងខណៈពេលនេះលោកក៏មានជំនួយការពិសេសដល់ទៅពីរនាក់ដែលជួយជ្រោមជ្រែងការងារសិល្បៈរបស់លោក ឲ្យកាន់តែរលូនថែមទៀតនោះគឺលោកខេមរៈភិរុនដែលជាបងប្រុសហើយនិងអ្នកនាងគួយផូលីដែលជាភរិយាផ្ទាល់របស់តារាចម្រៀងរូបនេះតែម្ដងមហាជនមើលឃើញថាតារាដែលមានកូន3ដូចគ្នាគឺលោកព្រាបសុវត្ថិនិងលោកខេមរៈសិរីមុននៅឆ្នាំ2026នេះអ្នកទាំងពីរសុទ្ធតែคล้ายទៅជាតារាដែលមានទ្រព្យស្ដុកដូចគ្នាប៉ុន្តែព្រាបសុវត្ថិធ្លាប់ត្រូវបានមនុស្សជំនិតរបស់លោកទម្លាយថាលោកមានទ្រព្យសម្បត្តិសរុប ចំនួនខ្ទង់30លានដុល្លារសហរដ្ឋអាមេរិកឯណោះចាប់តាំងពីខែកញ្ញាឆ្នាំ2026មកម្លេះចំណែកឯលោកខេមរៈសិរីមុនវិញបែរជាមិនទាន់ប្រកាសឲ្យដឹងពីចំនួនទ្រព្យសរុបនោះទេបើទោះបីជាពេលនេះលោកបានងាកមកលេងខ្លួនដោយជិះរថយន្តថ្លៃៗមិនចាញ់អុកញ៉ាក្តីបាទចំពោះទីផ្សារចម្រៀងវិញអ្នកជំនាញសិល្បៈលោកនូសិបបានលើកឡើងថាលោកព្រាបសុវត្ថិនៅតែមិនទាន់វ៉ាដាច់ខេមរៈសិរីមុនបានទេ នៅក្នុងឆ្នាំ2026នេះយ៉ាងណាមហាជនជាច្រើនបានលើកឡើងថាលោកព្រាបសុវត្ថិអាចនឹងពិបាកទប់លំនឹងព្រោះថាបទចម្រៀងនៅក្នុងផលិតកម្មថ្មីរបស់លោកគឺមិនសូវមានការគាំទ្រខ្លាំងដោយកំឡុងពេលដែលលោកច្រៀងនៅក្នុងផលិតកម្មរស្មីហងមាសឡើយពិតជាសម្បូរមុនស្នាយមែននេះជើមប្រកាសរកបានសង្សារទី4 តារាចម្រៀងសាន់ដេគឺលោកសុកមេសាហៅនេះជើមបានអួតថាសង្សារថ្មីទី4របស់នាយមិនដូចជាសង្សារនាយមុនដែលពួកគេគឺចូលមកក្នុងជីវិតរបស់នាយដើម្បីតែផលប្រយោជន៍តែប៉ុណ្ណោះប៉ុន្តែសង្សារថ្មីរបស់នាយដែលមានឈ្មោះថាសេងសុគីម្នាក់នេះមិនអាចប្រៀបធៀបជាមួយនឹងស្រីផ្សេងទៀតបានឡើយហើយនាយសូមសច្ចាថានឹងឈប់មើលទៅស្រីផ្សេងៗទៀតហើយព្រោះថាស្រឡាញ់ត្រឹមតែនួនល្អងម្នាក់នេះចុងក្រោយគឺគ្រប់គ្រាន់ហើយ បាននេះជើមថែមទាំងនិយាយថាសង្សារថ្មីម្នាក់នេះគឺជាអ្នកនៅពីក្រោយខ្នងលោកគ្រូពេលវេលាហើយនាយស្នើសុំឲ្យសង្សារថ្មីរបស់នាយកុំជឿពាក្យសម្ដីអ្នកដទៃពីព្រោះថាអូនសុកគីមគ្រប់យ៉ាងគឺជារបស់នាយតែម្នាក់គត់ក្រោយពេលដែលនាយជើមប្រកាសក្តែងថារកបានសង្សារទី4នេះអ្នកខ្លះសរសើរនាយជើមថាពិតជាក្លាហានដោយរកសង្សារថ្មីបានភ្លាមបញ្ចេញឲ្យគេស្គាល់ផ្លែតែម្ដងអត់ចេះលាក់លៀមនោះទេ ប៉ុន្តែក៏មានអ្នកខ្លះទៀតថាសម្ដីរបស់នាយចើមគឺជាសម្ដីរបស់ព្រានារីសុតតែម្ដងព្រោះកំឡុងពេលដែលនាយភ្ជាប់ស្នេហ៍ជាមួយនឹងអតីតសង្សារទាំងបីអ្នកកន្លងមកក៏អតីតតារាកំប្លែងស៊ីធីអិនរូបនេះនិយាយបែបនេះដែរហេតុនេះហើយស្រីៗដែលត្រូវនាយចើមសុំស្នេហាលើកដំបូងគឺច្បាស់ជាលងនឹងរំភើបដោយសារតែសម្ដីរបស់នាយចើមជាមិនខានពីព្រោះតែតារារូបនេះគឺពូកែវោហាសាស្ត្រខ្លាំងណាស់ បាទដោយឡែកនាងសេងសុគីមដែលជាតារាសម្ដែងជើងថ្មីហើយគ្មានស្ទាក់ស្ទើរចិត្តដោយប្រគល់កាយាទៅឲ្យនាយចើមថ្នាក់ថ្នមនោះបានចេញសារតបទៅនាយចើមថាអូនមិនខ្លាចនៅពីក្រោយបងឈរមើលភាពជោគជ័យរបស់បងឡើយ
អ្វីដែលអូនខ្លាចគឺពេលបងជោគជ័យនៅពីក្រោយបងគឺមិនមែនជាអូនបាទនេះគឺជាសារដែលសង្សារថ្មីរបស់នាយចើមបានសរសេរនៅក្នុង Facebook បាទគួរបញ្ជាក់ផងដែរថានាយចើមទើបតែផ្អាកល្អោកល្អើនស្នេហ៍ជាមួយនឹងសង្សារទី3របស់នាយគឺនាងហ្វាហ្វារយៈពេលខ្លីប៉ុណ្ណោះតែថ្មីថ្មីនេះនាយបានបណ្ដាលនាងសុកគីមទៅជប់លៀងក្នុងកម្មវិធីមង្គលការរបស់វរនិចមុនការប្តីទើបធ្វើឲ្យគេសង្ស័យថានាយចើមនិងនាងហ្វាហ្វាចែកផ្លូវគ្នាទៅហើយបាត់ការលើកឡើងនោះគឺពិតជាមិនខុសមែនព្រោះថានាយចើមនិងនាងហ្វាហ្វាបានប្រឆាគ្នាមែនហើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលគឺគ្រាន់តែបែកពីនាងហ្វាហ្វាមិនបានប៉ុន្មាននាទីផងនោះនាយចើមដែលគ្មានទុកសោករឿងស្នេហាសោះនោះរកបានសង្សារថ្មីខ្ចីល្វក់តែម្ដងដែលមើលទៅសម្រស់របស់សង្សារទី4របស់លោកគឺមិនចាញ់អតីតសង្សារទាំង3របស់លោកប៉ុន្មាននោះឡើយបាទសូមរំលឹកផងដែរថានាយចើមបានប្រឆាស្នេហ៍ស្រីស្អាតដល់ទៅ3លើករួចមកហើយដោយក្នុងនោះគឺសុទ្ធតែជាតារាសម្ដែងទាំងអស់មានដូចជានាងអ៊ីមេលីហៅអូនមីមីនាងពុតស្រីខួចនិងហ្វាហ្វាហៅស្រីយីបាទអតីតអ្នកកំ pl ែងនៅក្នុងស្ថានីយ៍ទូរទស្សន៍ CTN រូបនេះធ្លាប់រងភៀបអាម៉ាស់ព្រោះត្រូវកីឡាករបាល់ទាត់ដែលមានឈ្មោះថាង៉ែតលីទីបានវាយដែលធ្វើឲ្យបែកក្បាលដេកអស់5ថ្ងៃកាលពីថ្ងៃទី15ខែធ្នូឆ្នាំ2019នៅឯខេត្តបៃលិនដោយចោទថានាយចើមបានឆាតទៅញ៉ែសង្សាររបស់ខ្លួនដែលមានឈ្មោះថាស្រីលៀបប៉ុន្តែនាយចើមហាក់មិនខ្វល់ខ្វាយច្រើនឡើយហើយនៅពេលនេះនាយកំពុងតែមានក្តីសោកខ្លាំងជាមួយនឹងសង្សារថ្មីខណៈដែលទស្សនិកជនរងចាំមើលថាតើនាយចើមគឺពិតជាស្នេហ៍តែនាងសុកគីម្នាក់និងជាលើកចុងក្រោយដោយដែលនាយសន្យាជាមួយនឹងស្រីស្អាតនេះមែនឬមួយក៏យ៉ាងណាគេចាំបានថាកាលពីថ្ងៃទី9ខែមករាឆ្នាំ2021នាយចើមឡើងផ្ទះវិឡានៅខេត្តកំពង់ស្ពឺនាយបានសង់ជូនម្ដាយនោះនាងហ្វាហ្វាក៏បានទៅបង្ហាញខ្លួនដូចជាភរិយារបស់នាយទៅហើយប៉ុន្តែពេលនោះនាយចើមថាមិនអាចនិយាយរឿងរៀបការជាមួយនឹងហ្វាហ្វាថារៀបចំនៅពេលណាបាននោះទេព្រោះថាប្តីប្រពន្ធខ្លះគង់តែបែកគ្នាចុះទម្រាំនាយនឹងហ្វាហ្វាត្រឹមជាសង្សារមិនដឹងថាមានរឿងអ្វីកើតឡើងខ្លះឡើយឥឡូវដូចនាយចើមអះអាងពិតមែនព្រោះបាទទោះជានាងហ្វាហ្វាស្អាតយ៉ាងណាក៏ដោយនាយចើមស្រវាទៅឱបសង្សារទី4ហើយថែមទាំងសរសើរថារកស្រីណាមិនបានដូចអូនសុកគីមទៀតផងហើយនេះហើយគេចាំមើលថាតើនាយចើមនឹងក្លាហានហ៊ានដឹកដៃសង្សារទី4ចូលរោងការដែរឬទេឬមួយនាយចង់ស្វែងរកសង្សារចុងក្រោយទី5ទៀតបាទសម្រាប់ព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានសម្ដាប់និងទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ